អរគុណផងដែរដល់គម្រោងដីឡូលំនៅឋានវ៉ានេសសុវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំពតរាជធានីភ្នំពេញនៅទល់មុខផ្សារបៃចានផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់អភិវឌ្ឍមានរោងចក្រសហគ្រាសនិងជាតំបន់ទីប្រជុំជនផងនោះហើយមានប្រព័ន្ធទឹកភ្លើងលូហើយអតិថិជនអាចទទួលបាននៅប្លង់រឹង 100% មានទំនុកចិត្តដោយមានលោកយុទ្ធរាជនីជាម្ចាស់គម្រោងបាទហើយសហការីរបស់គម្រោងវ៉ានេតសុវណ្ណភូមិរងចាំទទួលរយៈស្វាគមន៍អតិថិជនគ្រប់ម៉ោងពេលធ្វើការទាំងអស់